គ្រប់បណ្ដាឆ្នាំទាំង12ឬក៏សមាជិកសមាជិកាញាតិញោមសាធុជនសប្បុរសប្រុសស្រី ដែលកំពុងតែប្រកបអាជីវកម្មការងារតូចធំដែលពុំសូវរលូនកំពុងតែរាំងស្ទះលុយកាក់ក្នុងគ្រួសារឆ្លោះទាស់ទែងគ្នាសូមឲ្យថ្ងៃស្អែកជាថ្ងៃ15កើតពេញបរមីជួយប្រោះព្រំកម្ចាត់កម្ចាយឧបទ្រពឧបវ័នចង្រៃទាំងឡាយទាំងពួងដោយគុណប្រតនៈមាន3គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃព្រមទាំងគុណមេដាបេដាគុណគ្រូបាធ្យាយទាំងឡាយជួយកម្ចាយកម្ចាត់ឧបទ្រពឧបវ័នចង្រៃទាំងឡាយទាំងពួងឲ្យវិនាសសាបសូន្យនាយប់ព្រឹកស្អែកថ្ងៃសិលនេះទៅសូមឲ្យសាធុជនទទួលបាននៅលាភជ័យទទួលបាននៅលាភសំណាងទទួលបាននៅហេងហេងប្រកបការងារតូចធំសុខដុមរមនាដាក់ចុះដោះឡើងដូចជាដើមឈើសូមឲ្យសាធុជនទទួលបានលុយហូរចូលទៅចាក់មុខផ្ទះចាក់មុខហាងគ្រប់ពេលវេលាសូមឲ្យព្រឹកស្អែកនេះសាធុជនប្រកបការងារផ្សេងផ្សេងរលូនទៅមុខជាលំដាប់សូមឲ្យសាធុជនធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយឈ្នះអស់មេសត្រូវប្រកបដោយសុវត្ថិភាពប្រកបដោយសុខភាពល្អគ្រប់គ្រប់គ្នាអស់សាធុជនទាំងឡាយបានស្ដាប់វីដេអូនេះឬក៏បានអូកាត់អូប៉ះចំវីដេអូនេះហើយលើកដៃសាធុសាធុ3ដងហើយយកទឹកអប់បាញ់នៅលើក្បាលដើម្បីទទួលបានលាភជ័យនៅព្រឹកស្អែកថ្ងៃសិលពេញបរមីគ្រប់គ្រប់គ្នាសូមឲ្យរឿងទុកសោកសោកសៅចង្រៃទាំងឡាយទាំងពួងវិនាសសាបសូន្យចាប់ពីពេលនេះតរៀងទៅសូមអនុមោទនា។